សួស្តីបងបងនេះ M22 Ultra របស់ក្រុមហ៊ុនដរៀមឆ្នាំបងបងណាគឺមានតម្លៃពិសេសជូនតែម្ដងថ្មីប្រអប់តែម្ដងបងបងណា Warranty 1 year SIM 2 256G RAM 12G បងបងណាសម្រាប់បងបងមានតម្រូវការអំពីធ្វើការទំនាក់ទំនងយើងផ្ទាល់បានដើម្បីទទួលបានតម្លៃពិសេសជូនបងបងណាអរគុណច្រើន